បងប្អូនដែលនៅកូរ៉េខាងត្បូងឬក៏បងប្អូនដែលចេះភាសាកូរ៉េបាទខ្ញុំសូមពឹកពាក្យបងប្អូនមួយទាក់ទងទៅនឹងព័ត៌មានហ្នឹងគឺខាងសៀមបាននាំគ្នាយកទៅចុះផ្សាយប្រក្រុងពព្រាតថានេះជាសំណេររបស់ប្រធានាធិបតីកូរ៉េខាងត្បូងហ្នឹងបាទខាងលើដែលជាភាសាខ្មែរហ្នឹងគេនិយាយថាបើហ៊ានប៉ះពាល់ជនជាតិកូរ៉េនឹងត្រូវវិនាសអន្តរាយនេះមិនមែនជាការគំរាមកំហែងលេងលេងទេប្រទេសកូរ៉េខាងត្បូងបើថាធ្វើហើយគឺធ្វើដល់ទីបញ្ចប់នេះណាសៀមអះអាងថានេះជាសំណេររបស់ប្រធានាធិបតីកូរ៉េខាងត្បូងបាទអញ្ចឹងបងប្អូនដែលចេះកូរ៉េឬក៏បងប្អូនដែលនៅកូរ៉េផ្ទាល់តែម្ដងបាទខ្ញុំសូមពឹងមួយហើយបងប្អូនចាំជួយបញ្ជូនព័ត៌មានឲ្យខ្ញុំតិចមកបាទតាមរយៈ Telegram បាទ Telegram ព្រោះឆាតខ្ញុំអត់សូវបានចូលមើលហ្មងទេឬក៏អឺនៅតាមឆាតរបស់នេះខ្ញុំព្យាយាមចូលទៅមើលបើបើឲ្យល្អគឺតាម Telegram បាទអរគុណ។